រភពព័ត៌មានរបស់ The Army Technology បាននិយាយថារដ្ឋក្រប្រយុទ្ធជួមុខរបស់ប្រទេសអាហ្វ្រិកមានឈ្មោះថា Olifant MK1B ហើយវាត្រូវបានគេអភិវឌ្ឍបច្ចេកវិទ្យានិងផលិតឡើងដោយក្រុមហ៊ុន OMC Engineering Pty Ltd ដែលមានទីតាំងស្ថិតនៅក្នុងប្រទេសអាហ្វ្រិកខាងត្បូងផ្ទាល់តែម្ដងការផលិតនៅរដ្ឋក្រក្នុងស្រុកមួយប្រភេទនេះត្រូវបានចាប់ផ្ដើមការងារឡើងនៅអំឡុងឆ្នាំ1976ហើយវាត្រូវបានចូលបម្រើឲ្យជួកងទ័ពអាហ្វ្រិកខាងត្បូងជាផ្លូវការនៅអំឡុងរយៈពេល2ឬ3ឆ្នាំបន្ទាប់ក្រោយមកជាច្រើនឆ្នាំក្រុមហ៊ុន OMC Engineering Pty Ltd បានប្ដូរឈ្មោះទៅជា Wicker OMC និង Elvis OMC នៅខែកញ្ញាឆ្នាំ2002ប្រភពដដែលបាននិយាយបញ្ជាក់ទៀតថាសប្ដាហ៍អាហ្វ្រិកខាងត្បូងមានរថក្រោះប្រភេទ Olifant MK1A ឬ Olifant MK1B រហូតទៅដល់170គ្រឿងដែលប្រភេទ Olifant MK1B ត្រូវតើបតែបានចូលមកបម្រើការក្នុងជួរកងទ័ពនាឆ្នាំ1991ប៉ុណ្ណោះ